ជម្រាបសួរអ្នកគ្នាខ្ញុំអ៊ីកលថ្ងៃនេះដែរយើងមករៀបចំទៅរៀនតគ្នាថាក្នុងមួយថ្ងៃតើខ្ញុំធ្វើគេខ្លះហើយវីដេអូនេះក៏វាខ្លីដែរអញ្ចឹងនេះយើងរៀបរាប់ចំដើម្បីស្លៀកពាក់ទៅរៀនក្រៅម៉ោងរបស់ខ្ញុំហើយនេះហើយហើយអ្នកគ្នាមិនដែរតែសារតែថ្ងៃនេះអត់មានលៀបអីទេអ្នកគ្នាទៅមុខស៊ីនហ្មងហើយតាមម៉ូតូចាញ់ហើយ ដោយសារតែយើងទៅពីព្រលឹមតិចហើយនេះបានមកដល់ទិញកាហ្វេផឹកហើយនៅគ្នាដោយសារតែអត់កាហ្វេអត់បានមកនៅគ្នាហើយយើងបានផឹកហើយហើយមកដល់វិញហើយនៅគ្នាហើយជ្រៀតអានសភៅតិចតួចអញ្ចឹងវីដេអូយើងខ្លីទេនៅគ្នាអញ្ចឹងមើលលេងលេងហើយយើងទិញបាន5តពណ៌ដែរនៅគ្នាដោយសារតែយើងត្រូវតែឆ្លៀតដោយសារតែសភៅនឹងក៏ទៅចាប់ផ្ដើមអានដែរហើយអានប្រហែលជាបាន5តពណ៌យើងក៏ដល់ទីបញ្ចប់ហើយ។